ជោគជ័យលើមុខរបរមិនមែនជាការងាយឡើយតើពិតមែនឬទេនៅលើវិធីនៃការបង្កើតក្រុមហ៊ុនរមែងតែងតែត្រូវជួបឧបសគ្គហើយឧបសគ្គទាំងនេះសុទ្ធតែជាមេរៀនមួយរៀនអ្នកឲ្យទទួលបានជោគជ័យនៅនេះតើមានកន្លឹះអ្វីខ្លះដែលអ្នកអាចជោគជ័យនោះទីមួយអ្នកត្រូវតែចេះប្រើទំនាក់ទំនងរវាងមនុស្សនិងមនុស្សមានន័យថាត្រូវតែចេះទាញប្រយោជន៍ពីអ្នកដទៃដែលចេះសាងទំនាក់ទំនងល្អជាមួយគេជាមុនសិននោះគេនឹងជួយអ្នកនៅពេលដែលជួបការលំបាកទីពីរមិនត្រូវស្ដាប់ការពង្រួមរបស់អ្នកដទៃនោះទេព្រោះបើអ្នកស្ដាប់ហើយធ្វើតាមនឹងខាត់បងជាខ្លាំងនៅទីបញ្ចប់អ្នកដែលទទួលបានផលមិនមែនជាអ្នកឡើយតែបែរជាអ្នកដែលបញ្ចុះបញ្ចូលអ្នកទៅវិញទី3ត្រូវតែក្លាហានដោយហ៊ានបណ្ដាក់ទុនទៅលើអ្វីដែលគ្រោះថ្នាក់ថាមិនត្រូវអ្នកអាចចំណាយបានប្រាក់ច្រើនដោយមិនដឹងខ្លួនទី4ត្រូវតែជួលបុគ្គលិកដែលឆ្នាំដើម្បីជួយក្រុមហ៊ុនដើម្បីឲ្យដំណើរការបានល្អព្រោះមានតែបុគ្គលិកដែលចេះសហការគ្នាទេទើបអាចធ្វើឲ្យមុខរបររីកចម្រើនបានទៅមុខទី5ចែករំលែកបញ្ហាផ្សេងៗជាមួយអ្នកដទៃព្រោះបញ្ហាខ្លះអ្នកដែលជួបវិញខ្លួនអ្នកមិនមានគំនិតដែលល្អទេប៉ុន្តែអ្នកដទៃប្រហែលជាមានគំនិតល្អក៏ថាមិនត្រូវដូច្នេះអ្នកគួរតែក្តោបក្តាប់ចំណុចទាំង5នេះឲ្យបានល្អនោះអ្នកនឹងមិនស្ថិតនៅឆ្ងាយពីចំណុចនៃជោគជ័យឡើយ។